ចាសសូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកំបោះចោលថងទាំងនេះពេលដឹងមូលហេតុលោកអ្នកនឹងរសារទុកវាប្រៀបដូចជាដុំមេះយ៉ាងអញ្ចឹងចាសតើវាមានសារៈសំខាន់យ៉ាងណាខ្លះសូមសំដាប់ដូចតទៅក្នុងប្រអប់ដាក់ស្បែកជើងជាធម្មតាយើងអាចរកឃើញកូនថងស៊ីលីកូនឌីអុកស៊ីតដែលមានក្របតូចៗល្អិតដាក់ក្នុងកញ្ចប់ឬគេហៅថាស៊ីលីកាយើងភាគច្រើនចាត់ទុកវាជារបស់ពុលនិងគ្មានប្រយោជន៍ហើយក៏បោះចោលមួយរំពេចដោយសារតែលើកញ្ចប់នោះបានណែនាំឲ្យលោកអ្នកបោះចោលភ្លាមនិងកុំឲ្យហូបវាឲ្យសោះប៉ុន្តែលោកអ្នកមិនចាំបាច់បោះវាចោលទៀតទេក្រោយពេលដែលសំដាប់នៅវីដេអូមួយនេះស៊ីលីកូនឌីអុកស៊ីតសឹងតែអាចយកមកបរិភោគបានប៉ុន្តែគេប្រើវាក្នុងបំណងផ្សេងមិនមែនយកវាមកហូបនោះទេនេះគឺជាការណែនាំមួយចំនួនអំពីរបៀបប្រើប្រាស់គ្រាប់តូចៗពណ៌លឿងឬពណ៌សនៅក្នុងថងស៊ីលីកាទី1កម្ចាត់បាក់តេរីចេញពីឈុតកីឡារបស់អ្នកវាជារឿងល្អបំផុតស៊ីលីកាដែលដាក់ជាមួយនឹងកាបូបដាក់ឈុតកីឡារបស់អ្នកនឹងជួយទប់ស្កាត់ការកកើតបាក់តេរីហើយលោកអ្នកក៏នឹងរក្សាកាបូបឲ្យនៅស្ងួតល្អមានអនាម័យនិងបំផ្លាញរាល់ក្លិនស្អុយតាមរយៈថងស៊ីលីកានេះដែររក្សាគុណភាពផលិតផលគ្រឿងសម្អាងឲ្យប្រើប្រាស់បានយូរប្រសិនបើលោកអ្នកមិនចង់ឲ្យមានទឹកសើមចេញពីម្សៅផាត់មុខទេសូមយកកូនថងស៊ីលីកាមួយកញ្ចប់ដាក់ក្នុងប្រអប់គ្រឿងសម្អាងរបស់អ្នក3ដាក់ក្នុងទូខោអាវលោកអ្នកអាចយកថងស៊ីលីកានេះដាក់ក្នុងទូខោអាវដើម្បីកម្ចាត់ការចេញថ្លើមអណ្ដើកលើសម្លៀកបំពាក់និងទប់ស្កាត់ក្លិនផ្អួរចេញពីខោអាវ4សង្គ្រោះទូរស័ព្ទដែលខូចដោយសារចូលទឹកលោកអ្នកប្រហែលជាភ្ញាក់ផ្អើលដែលថាកូនថងស៊ីលីកានេះអាចសង្គ្រោះទូរស័ព្ទដោយសារចូលទឹកបានប្រសិនបើទូរស័ព្ទចូលទឹកសូមយកវាទៅដាក់លើថងស៊ីលីកា4ទៅ5កញ្ចប់ហើយចាំមួយស្របក់ទឹកនឹងហួតចេញពីស្មាតហ្វូនរបស់អ្នកអស់រលីងចាបងប្អូនភ័យច្រើនប្រហែលជាមិនទាន់ដឹងអំពីអត្ថប្រយោជន៍របស់គ្រាប់ស៊ីលីកាដែលមាននៅក្នុងកូនកញ្ចប់តូចដែលយើងតែងតែឃើញនៅក្នុងប្រអប់ស្បែកជើងនិងកាបូបជាដើមចាយើងតែងតែគិតថាវាជារបស់គ្មានប្រយោជន៍ចាគឺបោះចោលតែម្ដងតែការពិតទៅវាមានអត្ថប្រយោជន៍ច្រើនចាយើងគួរតែទុកវានៅក្នុងផ្ទះពិតជាល្អហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីល្អល្អជាបន្តទៀតហើយក៏សូមជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមជម្រាបលា